ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះ ម៉ោង 1 រសៀល កម្មវិធីព័ត៌មាននៅ អឹមរចនា មេធាវីការពីក្តីឲ្យជួបសម្លាប់ដាក់ពាក្យប្តឹងឧទ្ធរណ៍អង្គភាពប្រឆាំងអំពើពុករលួយចាប់ខ្លួនមន្ត្រីក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាម្នាក់បញ្ជូនទៅតុលាការក្រុមអង្ការរដ្ឋវិស្រាមចេញមុខទទួលខុសត្រូវចំពោះការបាញ់ប្រហារនៅទីក្រុងប៉ារីសកាលពីម្សិលមិញអ្នកនេសាទហ្វីលីពីនចោទចិនថាបានបាញ់ទូកនេសាទរបស់ពួកគេ មេធាវីការពីក្តីឲ្យឈ្មោះអឺតអាងហើយជួបសម្លាប់បានដាក់ពាក្យប្តឹងឧទ្ធរណ៍កាលពីថ្ងៃទី20ខែមេសាម្សិលមិញនេះដើម្បីប្រឆាំងនឹងសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញដែលផ្ដន្ទាទោសដាក់ពន្ធនាគារជួបសម្លាប់អស់មួយជីវិតបើតាមមេធាវីបុគ្គលជួបសម្លាប់អះអាងថាទោះមួយជីវិតដែលតុលាការផ្ដន្ទាទោសគឺធ្ងន់ធ្ងរពេកដែលធ្វើឲ្យគេគ្មានឱកាសកែប្រែកំហុសយើងស្ដាប់សឹងភារៈ លោកយងផានិតមេធាវីការពីក្តីជួបសម្លាប់បានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី 21 ខែមេសាថាជួបសម្លាប់បានសម្រេចប្តឹងឧទ្ធរណ៍ហើយលោកបានរៀបចំឯកសារដាក់ពាក្យបណ្តឹងកាលពីថ្ងៃទី 20 ខែមេសាដើម្បីប្រឆាំងជំទាស់នឹងសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញមេធាវីការពីក្តីរូបនេះបញ្ជាក់ថាការសម្រេចប្តឹងឧទ្ធរណ៍នេះគឺដោយសារតែជួបសម្លាប់យល់ថាការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញកាលពីចុងខែមិនិលកន្លងទៅដាក់ទោសច្រើនពេក គឺរហូតអស់មួយជីវិតលោកបន្តថាការផ្តឹងឧទ្ធរណ៍នេះគឺស្នើឲ្យសាលាឧទ្ធរណ៍ពិចារណាឡើងវិញចំពោះការដាក់ទណ្ឌកម្មនេះដោយសុំសម្រាលទោសខ្លះដើម្បីមានឱកាសកសាងខ្លួននិងចូលរួមក្នុងសង្គមលោកយងផានិតសង្ឃឹមថាតុលាការសាលាឧទ្ធរណ៍នឹងសម្រាលទោសខ្លះដល់ជួបសម្លាប់ដោយសំអាងលើការសម្រាលទោសដែលមានចែងនៅក្នុងច្បាប់និងការពិនិត្យលើកលៈទេសៈនៃការប្រព្រឹត្តបទល្មើសរួមទាំងការពិនិត្យលក្ខណៈផ្ទាល់របស់ជនត្រូវចោទជួ
ដែលជាប់ពាក់ព័ន្ធក្នុងសំណុំរឿងខេតកម្មនេះគឺអ្នកផ្ដាល់អាវុធនិងអ្នកនាំជួបសម្លាប់ឲ្យស្គាល់លោកកែមលីលោកលីសុផាណាព្រះរាជាញារងនិងជាអ្នកនាំពាក្យស្លាដំបងរាជធានីភ្នំពេញធ្លាប់បានថ្លែងប្រាប់ក្រុមអ្នកកសាថាសំណុំរឿងដែលតុលាការបំបីជាពីរឬករណីខេតកម្មលោកបណ្ឌិតកែមលីនេះតុលាការនៅបន្តការស៊ើបអង្កេតនៅឡើយ នៅព្រឹកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តជួបសំណេះសំណាលជាមួយសមាជិកគណៈបកកាន់អំណាចមកពីតាមក្រសួងស្ថាប័នចំនួន3គឺក្រសួងវប្បធម៌ក្រសួងសុខាភិបាលនិងមជ្ឈមណ្ឌលកម្ចាត់មីនការជំនួបនេះធ្វើឡើងនៅមជ្ឈមណ្ឌលពិព័រណ៍និងសន្និបាតកោះពេជ្រក្នុងរាជធានីភ្នំពេញគោលការណ៍សំខាន់ថារយៈពេលចុងក្រោយនេះពលគឺចិត្តដល់ការបោះឆ្នោតឃុំសង្កាត់ប្រមុខដឹកនាំគណៈបកកាន់អំណាចតែងតែជួបសំណេះសំណាលជាម
ឲ្យអ្នកសារព័ត៌មានបានដឹងពីខ្លឹមសារនៃកិច្ចប្រជុំឡើយ នៅថ្ងៃទី20ខែមេសាម្សិលមិញមន្ត្រីក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាម្នាក់ឈ្មោះថាឈឹមពិសិដ្ឋត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយ ACU ហៅទៅសាកសួរពាក់ព័ន្ធទៅនឹងសំណុំរឿងអំពើពុករលួយត្រូវការសាកសួរ ACU សម្រេចឃាត់ខ្លួនមន្ត្រីរូបនេះតែម្ដងគូជំរាបជូនថាលោកឈឹមពិសិដ្ឋអាយុជាង50ឆ្នាំមានតួនាទីជាជំនួយការអង្គអគ្គលេខាធិការរងម្នាក់នៅ CDC ជំវិញរឿងនេះលោកអោមយិនទៀងបានមានប្រសាសន៍ប្រាប់វិទ្យុបារាំងអន្តរជាតិនៅព្រឹកនេះថា ACU មានភស្តុតាងគ្រប់គ្រាន់នៅក្នុងការឃាត់ខ្លួននេះប៉ុន្តែស្ថិតនៅក្នុងរយៈពេលនៃការសាកសួរនៅឡើយលោកមិនអាចនិយាយអ្វីបាននោះទេគឺត្រូវរង់ចាំការទទួលស្គាល់របស់ព្រះរាជអាជ្ញានិងពិចារណាក្រុមស៊ើបសួរទើបយកជាការបានលោកអោមយិនទៀង ยึดชมมันต้อนบ้านคือการสันทานตีจังเฮ้ยชมกลางจะปรับปนนั่งคาเจียเรื่องในคลองปั่นมือปุ๋ยเฮ้ยยึดชมมีพักตางกรุบกรอบยึดชมปั่นแท้ยึดชมไตรเนรงจำการตัดเลือดมาปรีอัญญาการจะตัวสกอบมาปรีอัญญาเฮ้ย ที่ใจกล้ามเสือซูมูเตียเจ็บเย็บหายดีบ้างค่ะคอคอโกโก้อย่างไม่ใส่บ้านนักเหมือนนัก
ព្រះញ្ញាគឺសួរប្រហែលថ្ងៃទៀតអានឹងខ្ញុំមិនដឹងដែរលើបញ្ហាហ្នឹងប៉ុន្តែខ្ញុំអត់ទេទៅខ្សែ3ម៉ោងខ្ញុំមិនអាចដាក់ថែមឯកសារអីទៀតថែមផុសតាំងមិនអាចថែមសាក់ស័យអីទៀតទេបើផុសខ្សែ3ម៉ោងហើយព្រះញ្ញាគាត់សួរប្រហែលម៉ោងប្រហែលថ្ងៃអានឹងគាត់ទៀតរហូតដល់គាត់ចេញដីកាដើម្បីចូលប្រកាន់បានអានឹងបានយើងខ្ញុំអាចនិយាយបាន អគុណប៉ុនសផនដែលបានរៀបចំប្រសាលោកអមយន្តៀងអំបញ្ញមីនីនិយាយពីគណៈបកសង្គ្រោះជាតិគណៈបកនេះនឹងរៀបចំធ្វើសមាជវិសាមញ្ញជាថ្មីនៅថ្ងៃអង្គារទី23ខែមេសាសប្តាហ៍ក្រោយនេះដើម្បីកែសម្រួលលក្ខន្តិកៈប្រកាសសារសប្រាំពីថ្មីរបស់គណៈបកឡើងវិញការធ្វើសមាជវិសាមញ្ញនេះគឺបន្ទាប់ពីក្រសួងហាផ្ទៃមិនទទួលស្គាល់បន្ទាប់បីជាសមាជគណៈបកត្រូវធ្វើសារជាថ្មីប៉ុន្តែគណៈបកប្រឆាំងនៅតែរក្សាបេក្ខភាព
ដែលជាអ្នកជ្រើសរើសបេក្ខភាពប្រធាននឹងអនុប្រធានគឺមិនមានការផ្លាស់ប្តូរនោះទេពលគឺគណៈបកនៅតែបន្តផ្តល់ការទុកចិត្តទៅដល់បេក្ខភាពទាំងបីដែលមានលោកអេងឆៃអៀងខ្លួនឯងលោកប៉ុលហំនិងលោកស្រីមូសុខួរជាអនុប្រធានគណៈបកដដែលប៉ុន្តែគណៈបកនៅមិនទាន់ជ្រើសរើសភ្លាមៗនោះទេដោយទុកឲ្យក្រសួងមហាផ្ទៃដែលជាអាណាព្យាបាលគ្រប់គណៈបកនយោបាយទទួលស្គាល់លទ្ធផលសម័យវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិនៅថ្ង
ដែលបានបញ្ចប់ការសម្ដែងកម្រិតគ្នាជាច្រើនខែជាមួយនឹងក្រសួងមហាផ្ទៃសមាជវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃអង្គារសប្ដាហ៍ក្រោយគឺនឹងសម្រេចលើរបៀបវិរៈតែមួយប៉ុណ្ណោះគឺជាការវិសោធនកម្មលក្ខន្តិកៈគណៈបក្សត្រង់ប្រកាសផ្សាយ 45 ថ្មីសូមរំលឹកថាគណៈបក្សសង្គ្រោះជាតិធ្លាប់ធ្វើសមាជវិសាមញ្ញម្ដងរួចមកហើយការពីថ្ងៃទី 2 មីនាបន្ទាប់ពីលោកសំរងស៊ីប្រធានគណៈបក្សបានលាលែង
នៅទីស្នាក់ការកណ្ដាលគណៈបកក្នុងសង្កាត់ចាំងរ៉េលឺដែលមានសមាជិកចូលរួមប្រមាណ1000នាក់ដែលសុបសង្កាត់ចេតនាដឹកនាំខេត្តក្រុងតែប៉ុណ្ណោះសាលារដ្ឋាភិបាលភ្នំពេញបានអនុញ្ញាតចំពោះការរៀបចំនេះហើយអាហាងថានឹងដាក់កម្លាំងការពារសម្រាប់ធ្នាប់នៅបរិវេណសមាជិកថែមទៀតផងសមាជិកវិសាមញ្ញនេះមានការចូលរួមពីលោកកឹមសុខាដែលជាប្រធានគណៈបកនិងភរិយាលោកសំរងស៊ីគឺលោកស្រីជូលុងស៊ូមរ៉ាផងដែរលោកខៀវសុភ័ក្រអ្ន
ក្នុងការបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមេសាក្នុងឱកាសដំណើរទស្សនកិច្ចនេះលោកវៀងស៊ុនហ្វុកនឹងចូលក្រាបបង្គំគាល់ប្រមហាក្សត្រកម្ពុជានៅព្រះបរមរាជវាំងបន្ទាប់ពីនោះលោកនឹងចូលជួបសម្ដែងការគួរសមដាច់ដោយឡែកពីគ្នាចំពោះលោកសៃឈុំប្រធានព្រឹទ្ធសភានិងលោកហេងសំរិនប្រធានរដ្ឋសភាហើយលោកនឹងជួបពិភាក្សាធ្វើពិធីជាមួយនឹងលោកនាយករដ្ឋមន្ត្
ឆ្នាំ2020ដែលបានបញ្ចប់ការសិក្សាផ្នែកច្បាប់ប្រាក់ឈ្នួលអប្បបរមានៅពេលខាងមុខដើម្បីឆ្លើយតបទៅនឹងស្ថានភាពសេដ្ឋកិច្ចនិងសង្គមរបស់ប្រទេសដំណាងក្រុមសហជីពចាត់ទុកសេចក្តីព្រៀងបឋមនៃច្បាប់ប្រាក់ឈ្នួលអប្បបរមានេះថាបានផ្ដល់សិទ្ធិច្រើនដល់ក្រសួងការងារខណៈសហជីពមានអំណាចតិចតួចនៅក្នុងច្បាប់នេះសៀងភិរៈរីកា លោកអត់សំហេងរដ្ឋមន្ត្រីក្រសួងការងារបានលើកឡើងថាក្នុងបរិបទដែលប្រទេសក្នុងតំបន់កំពុងមានការប្រកួតប្រជែងលើវិស័យពាណិជ្ជកម្មអន្តរជាតិជាពិសេសផ្នែកវិយរៈភ័ណ្ឌកាត់ដេនិងផលិតស្បែកជើងការគ្រប់គ្រងលើតម្លៃពលកម្មដ៏សមស្របមួយគឺជាចំណុចអាទិភាពដែលប្រទេសកម្ពុជាត្រូវតែគិតគូរជាចាំបាច់លោកបញ្ជាក់ថាការពង្រឹងយន្តការកំណត់ប្រាក់ឈ្នួលអប្បបរមាគឺពិតជាមានសារៈសំខាន់ក្នុងការឆ្លើយតបទៅនឹងស្ថានភាពសេដ្ឋ
ដែលបានបើកសិក្ខាសាលាពីគ្រូយុបល់ស្ដីពីសេចក្តីព្រៀងច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមាក្នុងគោលបំណងប្រមូលធាតចូលនិងអនុសាសន៍នានាឬសេចក្តីព្រៀងបឋមនៃច្បាប់ប្រាក់ឈ្នួលអបអបរមាសន្តើធ្វើយ៉ាងណាឲ្យសេចក្តីព្រៀងច្បាប់នេះកាន់តែមានប្រសិទ្ធភាពដំណើរភាពនិងអាចអនុវត្តបានក្នុងបរិបទនៃការអភិវឌ្ឍរបស់កម្ពុជាលោកហេងសួរអ្នកនាំពាក្យក្រសួងការងារបានប្រាប់ឲ្យដឹងថាច្បាប់ស្ដីពី
ពីប្រាក់ឈ្នួលអបបរមានិងត្រូវអនុវត្តឬគ្រប់វិស័យទាំងអស់ពលគឺមិនចំពោះតែវិស័យកាត់ដេរនោះទេប៉ុន្តែលោកលើកឡើងថាក្នុងដំណាក់កាលដំបូងច្បាប់នេះនឹងអនុវត្តតែលើវិស័យណាដែលមានកម្លាំងពលកម្មច្រើនដូចជាវិស័យកាត់ដេរនេះជាដើមហើយការអនុវត្តលើវិស័យណាមួយផ្សេងទៀតគឺអាស្រ័យលើការពិភាក្សាគ្នានៅក្នុងយន្តការត្រីភាគីលោកអធិជនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាដែលបានចូលរួមនៅក្នុងសិក្
ការកំណត់ប្រាក់ឈ្នួលហើយភាគីសហជីពគឺបានត្រឹមតែពិភាក្សាគ្នាលោកបន្តថានៅពេលដែលសហជីពបានចូលជាសមាជិកនៃគណៈកម្មការប្រាក់ឈ្នួលហើយនោះច្បាប់នេះនឹងកំណត់មិនឲ្យមានការដឹកនាំការតវ៉ាទេមិនត្រឹមតែប៉ុណ្ណោះច្បាប់នេះក៏បានដកសិទ្ធិតំណាងកម្មករនិងកម្មករនៅពេលចរចាប្រាក់ឈ្នួលដែរចំណែកតំណាងនយោជកវិញបានលើកឡើងថាច្បាប់នេះនឹងធ្វើឲ្យមានស្ថិរភាពនៅក្នុងវិស័យឧស្សាហកម្មនិងវិស័យសេវាកម្មរបស់កម្ពុជ
ក្រសួងធនធានទឹកនិងឧតុនិយមបានគូបញ្ជាក់ថាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែមេសាធាតុអាកាសអាចនឹងកើនឡើងកម្ដៅក្នុងរង្វង់ពី 39 ទៅ 36 អង្សាហើយផ្នែកខ្លះនៃបណ្ដាខេត្តនៅភាគពាយ័ព្យអាចនឹងមានភ្លៀងធ្លាក់កក់ខែចំណែកចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមេសាធាតុអាកាសអាចនឹងថយកម្ដៅមកវិញគឺក្នុងរង្វង់ពី 31ទៅ 32អង្សាហើយបណ្ដាខេត្តនៅតំបន់វាលទំនាបនិងតំបន់ខ្ពង់រាបអាចនឹងមានភ
Barang, Umper Perekam, Bantam Lapoli Barang Manet, Nung Twer Oi Poli Pin at Rong Rabu, Nutikrong Pari, Carpit Hyper Homer Salmani, Gucci Snap Light of Bokrom Anka, Rot Islam, Krom Anka, Rot Islam, that Ban Cheng Mok Mok to Turko Trek Nong Rumi, Nick Nong Secret Hang Kamwe, Cheng Psy Carpip and Man Mamuni, Doi Anka, Kaman Kam Plung, Chun Chit Barang, that Ban some Leh Poli Nu, Gucci Knick near Bokloon. Catching Mok Mok to Tul Score of Bokrom Anka, Rot Islam Nit, will love on top. ខណៈកំពុងតតដៃជាមួយប៉ូលីសសូមជម្រាបជូនថាការបាញ់ប្រហារដែលបារាំងហៅថាជាអំពើភេរវកម្មនេះកើតឡើងតែពីថ្ងៃប៉ុណ្ណោះមុនពេលដែលប្រទេសបារាំងចាប់ផ្ដើមការបោះឆ្នោតជ្រើសរើសប្រធាននៃទីប្រឹក្សារបស់ខ្លួននៅថ្ងៃអាទិត្យខាងមុខនៅប្រទេសសេរីប្រជាជនសេរីរាប់រយនាក់ដែលស្ថិតនៅក្នុងក្បួនជំនឿទៅកាន់កន្លែងមានសុវត្ថិភាពនៅថ្ងៃសុក្រនេះបានបន្តដំណើររបស់ខ្លួនវិញហើយបន្តពីត្រូវបានផ្អាកអរយៈពេល 8 ម៉ោងត្រង់ចំណុចដែលមានការបំផ្ទុះក្របបែកអត្តឃាតសម្រាប់មនុស្ស 165នាក់នៅក្នុងតំបន់រ៉ាស៊ីឌិនក្រុមអ្នកខ្លាំមើលបានរាយការណ៍ថាក្បួនជំនឿនេះមានរថយន្តចំនួន 60 គ្រឿងផ្ទុកមនុស្សប្រមាណ 3000នាក់បានចាក់ចេញពីទីក្រុងហ្វូអានិងទីក្រុងកាហ្វ្រាយ៉ាតាំងពីថ្ងៃពុធប៉ុន្តែត្រូវបានហាមឃាត់មិនឲ្យបន្តដំណើរទៅមុខទៀតទេនៅពេលក្បួនមកដល់ត្រង់តំបន់រ៉ាស៊ីឌិនដែលស្ថិតក្រោមការកាន់កាប់របស់ក្រ
ដោយឡែកចៅក្រមចំនួន5រូបនៃតុលាការកំពូលប្រទេសប៉ាគីស្ថានបានសម្រេចនៅក្នុងសវនាការថ្ងៃទី20ខែមេសាម្សិលមិញដោយបង្គាប់ឲ្យមានការស៊ើបអង្កេតស៊ីជម្រៅលើរូបលោកណាវ៉ាន់ជារីហ្វនាយករដ្ឋមន្ត្រីប៉ាគីស្ថានតាក់ទងទៅនឹងរឿងអាស្រូវពុករលួយនិងលាងលុយគ្រប់ខ្វក់តែយ៉ាងណាតុលាការមិនបានលើកឡើងទៀតថាត្រូវទាមទារឲ្យលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានចុះចេញពីតំណែងឬយ៉ាងណាទេមុំពិសេសជូនព័ត៌មាន
ពីការចូលរួមពីអាជ្ញាធរប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនិងក្រុមស៊ើបការណ៍សម្ងាត់ប៉ាគីស្ថានក្នុងរយៈពេល7ថ្ងៃចាប់ពីពេលចេញសវនាការនេះគណៈកម្មការស៊ើបអង្កេតនេះមានតួនាទីផ្ដល់របាយការណ៍ស៊ើបអង្កេតរបស់ខ្លួនរៀងរាល់ 2 សប្ដាហ៍ម្ដងមុននឹងចេញសេចក្តីសន្និដ្ឋានចុងក្រោយរបស់ខ្លួននៅរវាងពីខែទៀតទោះបីយ៉ាងណាក្នុងចំណោមចៅក្រមទាំង 5 រូបគឺមានតែចៅក្រម 2 រូបទេដែលបានចាត់ទុកថាលោកនា
ការពីឆ្នាំ2016តាមរយៈឯកសារដែលបាយធ្លាយគឺបានធ្វើឲ្យគេដឹងថាកូនៗរបស់លោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានរូបនេះបានទៅបង្កើតក្រុមហ៊ុនខ្មោចនៅប៉ាណាម៉ាដែលគេសង្ស័យថាដើម្បីបង្វិលប្រាក់ពុករលួយឬក៏ជាការលាងលុយកខ្វក់មិនត្រឹមតែប៉ុណ្ណោះនៅមានអ្នកចលនាទ្របនៅទីក្រុងឡុងជាច្រើនកន្លែងទៀតដែលគេសង្ស័យថាជាទ្របសម្បត្តិលាក់លៀមរបស់គ្រួសារលោកណាវ៉ាសារីហ្វកូនបីនាក់ក្នុងចំណោមបួននាក់រប
នៅថ្ងៃប្រហោះម្សិលមិញចិនបានបញ្ជូនយានអវកាសដំបូងរបស់ខ្លួនឈ្មោះថាធានជើងមួយឆ្ពោះទៅស្ថានីយ៍ពិសោធន៍អវកាសធានគង់ដើម្បីសាកល្បងផ្ទៃប្រេងចេញពីយាននេះចូលទៅក្នុងមន្ទីរពិសោធន៍អវកាសកាបាញ់បញ្ជូនយានធានជើងមួយទៅអវកាសបង្ហាញពីមហិច្ឆតាអវកាសរបស់ចិនដែលចង់ដើរឲ្យទាន់រុស្ស៊ីអាមេរិកនិងអឺរ៉ុបព្រមសឿនសូលីណាជួនប៉ាឌីមៀន យានអវកាសដំបងរបស់ចិនឈ្មោះថាធានចៅមួយមានប្រវែងជាង10ម៉ែត្រត្រូវបានបង្ហោះចេញពីមជ្ឈមណ្ឌលបង្ហោះយានអវកាសក្នុងខេត្តហៃណានៅយប់ម៉ោង7:40នាទីក្នុងស្រុកចិននៅថ្ងៃព្រហស្បតិ៍នេះយានធានចៅមួយប្រែថានាវាឋានសួគ៌អាចផ្ទុកសម្ភារៈបានរហូត6តោនហើយក៏អាចផ្ទុកផ្កាយរណបបានដែរយានធានចៅមួយត្រូវធ្វើដំណើរទៅកាន់ស្ថានីយ៍ពិសោធន៍អវកាសធានគង់2នៅតារាវិថីដែលជាមន្ទីរពិសោធន៍ដែលចិនបានបាញ់បញ្ជូនដ
ยินเทียนเจ้ามุ้ยนั่งสำหรับบัตรพิศดารงีบสิงสิงเจ็ดได้มูลนั่งทะเลหมกแผ่นใดวิ่ง
ចិនចំណាយថវិការាប់ពាន់លានដុល្លារក្នុងកម្មវិធីអវកាសរបស់ខ្លួនដើម្បីដើរឲ្យទាន់អាមេរិករុស្ស៊ីនិងអឺរ៉ុបក្រុងប៉េកាំងកំពុងក្រុងស្ថាបនាស្ថានីយអវកាសអន្តរជាតិដោយខ្លួនឯងខណៈស្ថានីយអវកាសអន្តរជាតិ ESS របស់អាមេរិកជប៉ុនអឺរ៉ុបនិងរុស្ស៊ីត្រូវឈប់ដំណើរការក្នុងពេល 6 ឆ្នាំទៀតនេះចិនក្រុងបញ្ជូនទៅដារាវិថីក្នុងឆ្នាំ 2022នៅយានអវកាសដែលអាចផ្ទុកអវកាសយានិកដល់ទៅ 6នាក់ជាយានដែលអាចស្ថិតក្នុងដារាវិថីបានយ៉ាងតិច 10 ឆ្នាំ Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Pra Sihanouk Nang Kampong Cham 94.5 MHz Prai Mat Chit Mitrai To Te Ni Keu Chi Neuti Pratika Kampuchea Pracham Thngai Da Nyem Sapho Nang Leuk Lang Ampi Sthani Prai Andre Internet Nang Trae Riep Cham Tam Bat Thaan Chbab Nang Swatthaphiep Tae Trae Ka Pel Velia Yu Nea Khnong Neuti Tasna Pratika Kampuchea Ning Khnyom Amrachana Som Chun Bat Viphea Ampi Podamin Khlai Khlai Nea Leu Bantang Songkum Facebook Pontop Mok Keu Chi Neuti Tasna Pratika Pikhop Lok Robas Kao Chaya Dai Pi Ukraine Kdai Kdam Chanh Rusi Khnong Rueng Chat Moscow Tha Kwamtro Pheravak Niyom ចំណាយនីតិទេសសាព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់សៀងភារៈនិងចុងក្រោយបង្អស់លោកអ្នកបានស្ដាប់នីតិសហគមន៍ខ្មែរនៅប្រទេសបារាំងដែលជាការរៀបចំជូនដោយឈៀងបុផាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ក្រសួងរាយនឹងធម្មពលជាថ្មីម្ដងទៀតបានរំលឹកដល់គណៈអភិបាលរាជធានីខេត្តដែលជាអាជ្ញាធរដែនដីដោយស្នើសុំកិច្ចសហការចុះពិនិត្យទប់ស្កាត់និងវិដំឡៃលក្ខណៈបច្ចេកទេសសុវត្ថិភាពក្នុងការគ្រប់គ្រងបណ្ដាស្ថានីយ៍ប្រេងនិងឧស្ម័នឥន្ធនៈនៅទូទាំងប្រទេសការស្នើសុំការសហការពីអាជ្ញាធរដែនដីនេះបានធ្វើឡើងបន្ទាប់ពីក្រសួងរាយនិងធម្មពលពិនិត្យឃើញថាស្ថានីយ៍ប្រេងឥន្ធនៈមួយចំនួននៅមិនទាន់មានប័ណ្ណ
ำใบสวัสดิเพียบเลืออาชีวกรรมเพลงอินเทอร์เน็ตนี้สมสตาร์สกิริกะรบยิมสุพอลลูกเมย์สัทธิระรัตเลขาธิกาหนึ่งชีเนนอมเปี่ยกระซูงไร่หนึ่งทำมาปลตลองเมากาประกาศหนึ่งดำเนินการบอสถานในเพลงอินเทอร์เน็ตนั้นคือบานประกาศเตอร์โดยปุ่มเมียนในแต่วิธีบัตรปัญญาในปีสวัสดิเพียบสตองดาประเจกเตยในกำหนดฉบับหล่อนเลยจังเตอร์ในกรอยเปย์ได้ประซูงบานประกาศเจนในบัตรปัญญาประเจกเตยในปีสตองดาสวัสดิเพียบบอสถานในเพลงนั้นยังมีสถานในเพลงเยอะจังบานดำเนินการรวยเฮยมุ่นบัตรปัญญาหนึ่งการไลเฮยเกี่ยวกับประชุมมูลและทอมได้โดยสถานในเพลงอย่างอ่อนนั้นก็เตอร์กาเปย์เบลีย์นำไปนั้นคือกาไก่ลำอ้อประปรานประชาธิปไตยสวัสดิภาพกว่าหลังวิ่งนำไปอัศรอบตามบัตรพยานต่างอ่อนหนึ่งเตะต้องตระหนักปัญหาสถานีเปรย์อันเทเนนี้ลบซ้อนเจยนิยุปฏิบัติสมป้อนกันในในยุทธิบสังคมกัมพูชีบานจับอารมณ์หนึ่งลึกหลังถาไอ้เมื่อคืนจังไอ้ยาทอรอดนั่งไอ้ยาทอรอดว่าสะสมเสียนั่งเป็นระเบิดเลยเก็บสอบฉบับในสถานีหรือว่าในโปรเปรย์อันเทเนมวยจุนโน้นนะขณะไปได้ประมาณชั่วโมงในยังบานดังหาเพียบสอดรับว่าพวกเอ็นเอเมียนปัญหาจะได้มาในจับพวกเอ็นสมฉบับแต่ตรงไอ้จะได้มาดังมวยในที่ปีคือจะเพียบในสองดาในการดาเพียบสมจะไม่เอาเมียนการคลายตอบที่เราทำไปบ้างจะเลยจีวคอแต่เมืองบางการเราทำในจังไปปฏิบัติการใจใจเลยยังจังเอาเมียนการกำลังและคานเราก็ต้องได้มาช่วยระเบียนเนี่ยดาเพียบสมนั้นเมียนออกกาเออก็ดังข่าวไว้ในข้อไว้เสร็จแล้วไอ้มาข้ออะไรนะสมัยอาญาทอนั้นปรับอาชีพก็ที่เรียนนะครับแล้วข้อข้อมันปรับไอ้รับประเด็นหนักเลยนะหนักเชิงเตาเวงโดยที่ไหนเนี่ยสายเกลียวหนึ่งตามด่านปัญหาสังคมโลกบันดิตชดบนท้องบานกีงกายกจะตกหนักเติมมือสถานภิบในการริบจอมสถานีเปรย์อันตรายในประเทศจิตขังยังคงงานในเรียนคลาสบาสราณะที่ตัวเต้าในประเทศยมมันมาในจราที่มาในประเทศประมาณที่เรียนแต่ยมาสเกตในประเทศไทยหนึ่งประเทศเวียดนามในเรียนอาเกี่ยวกับคือเจือห้อนะมาในประเทศที่สบายคางยังนี่แต่เกี่ยวกับซาในเกี่ยวกับประเทศในอาฟริกาตัวที่เรียกจอมอยู่ห้อยหรืออย่างไรจะคุยท่าท่านมีประเด็นอย่างไรนั่งมันเต้าในกับหลายที่ประชุมชนหรือในกับหลายอย่างนี้ชาติใช้คำเยอะถ้าประชาชนเรียนนะที่ไทยหรือกับมีปัญหาแต่หลายนั่ง
vì ai chả tắc qua chứ đâu nè. Vì thế này mình đây thay vì nơi cả lại mua đại phong trọc, lại mua đại chứng ngay vì tìm chung chung rưu của mình nơi chọc và lùm nơi tham nơi chỉ đào mời cả việc xóm nâng. Ừ, mình cả lại nơi sẽ lắc lì để ai không cố nó phê này mình phải nhà cả lại. Chỉ mỗi khi này, lúc mệt mì thẹt đấy, nẹ nòm bịa xa là để cho thiên y Phnom Penh, đã chỉ bằng đông Stani Preng sang đòi chán, nâng chùm rọc cồm hồn nút, lực làng bì lẹ khăn chứ bác lọt. Khănông ca tự tuột bàn sức bạc Stani Preng ni mùi ni mùi, đòi lúc mệt bàn để dây chọp một chữ mùi nơi cả rạc sang tội tối, nơi khănông phùm nụ tề. បើយើងពីការងារសវត្ថិភាពមានន័យថាមុននឹងទទួលបានអនុញ្ញាតបានទទួលបានlicense ក្នុងការប្រកបអាជីវកម្មហ្នឹងវាតែងតែមានការតម្រូវឲ្យម្ចាស់ស្ថានីយ៍ហ្នឹងគាត់ត្រូវបំពេញឬក៏នីតិកាងារបែបបទដើម្បីស្នើសុំហ្នឹងដែលមានភ្ជាប់អំពីការងារបច្ចេកទេសឬការងារសាងសង់ក៏ដូចជាការងារសវត្ថិភាពដែរតោះតែយើងមើលឃើញថាឯកសារបកគាត់ ណាក្រុមទៅតាមលក្ខណៈបច្ចេកទេសនៃការបើកជាស្ថានីយ៍ប្រេងមួយបានទើបយើងផ្ដល់ណាទើបខាងគាត់អាចទទួលបានអាជ្ញាប័ណ្ណនិងការបង្កជីវកម្មហ្នឹងបន្តមកទៀតក្រោយពីគាត់បានហ្នឹងហើយគាត់ត្រូវតែមានយន្តការក្នុងការគ្រប់គ្រងឬក៏បង្ការអគ្គិភ័យឲ្យបានច្បាស់លាស់អ្នកនាំពាក្យសាលារដ្ឋាភិបាលបន្ថែមពីភាពចាំបាច់នៃការសុំបើកស្ថានីយ៍សាំង ឧទាហរណ៍ថាគាត់ត្រូវមានឧបករណ៍ឬក៏សម្ភារៈក្នុងការបង្ការនៅពេលដែលមានឧបសគ្គឬហេតុកើតឡើងដែលចៃដន្យក្នុងទ្រង់ទ្រាយតូចល្មមណាមួយនោះគាត់ត្រូវមានឧបករណ៍នេះដើម្បីធ្វើការសង្គ្រោះធ្វើការពន្លត់នឹងឲ្យបានត្រង់ពេលវេលាហើយទីឡែកក៏ត្រូវមានយន្តការមួយក្នុងការផ្ដល់ដំណឹងទៅដល់អាជ្ញាធរដែលក្នុងមូលដ្ឋានជិតគាត់បំផុតក៏ដូចជាអង្គភាពនគរបាលសុខាភិបាលនឹងដើម្បីគេអន្តរាគមន៍ឲ្យបានត្រង់ពេលវេលាម
ពីសាំងមួយចំនួនត្រូវបានចោទសួរខណៈដែលលោកលើកឡើងពីកង្វះខាតខ្លះៗ ខ្ញុំខ្ញុំធ្វើការឆ្លងបញ្ចាំងពីទឹកទៀតនឹងនៃបច្ចេកទេសរបស់ស្ថានីយ៍ដែលមានអ្នកណាទៅបែរកងទ័រសាំងឬក៏នៅក្នុងលោកសុនយ៉ាក់សាំងហ្នឹងណាកងទ័រសាំងហ្នឹងក៏មានបញ្ហាដែរអញ្ចឹងវាមានបញ្ហាវាអញ្ចឹងពេលខ្លះចាក់ទៅវល់ពេលខ្លះអត់ណាវាអែរពេលហ្នឹងចុះតម្រាំបច្ចេកទេសផ្សេងផ្សេងស្តែនដាផ្សេងផ្សេងក៏ថាវាបាទដាក់ឲ្យប្រើប្រាស់នឹងប្រកាសជាត្រឹមត្រូវទេអញ្ចឹងខ្
ជាបងយើងកំពុងអភិវឌ្ឍទីទួចហើយការរៀបចំហ្នឹងក៏ទៅតាមហ្នឹងដែរទៅតាមហ្នឹងមានន័យថាមិនមានន័យថាយើងឃើញនៅមានកង្វះចន្លោះបងយីពីទីតាំងយើងឃើញនៅទីក្រុងភ្នំពេញហ្នឹងយើងឃើញថាទីតាំងកន្លែងខ្លះវាមិនគួរមានសាននីឬក៏យើងចម្លងហៅកាលៈសារៈសាំងហ្នឹងវានៅកន្លែងហ្នឹងទេតែប៉ុន្តែជាក់ស្ដែងវាមានតែនៅជុំវិញហ្នឹងថាតែផ្ទះល្វែងឬក៏ទីលំនៅឋានរបស់ប្រជាជនហើយមានសាននីព្រៃអ្នកតំណាងនៅទីហ្ន
bay oida, bất ngờ miên, group snack cát lắng, bây giờ chang room mới có miên cáp, soup, say, thôi miên a kiếp, say cát lắng, ngon, gọi là khác, hoặc yết, bát, ngon, ngon, group. Dang yêu room, dâm gọi là yêu nam miên, gọi là lắng, gọi là lắng. Tiếp tục tên nâng cao cầm nọt tì tăng Stani, Brain Internet, lúc mình sạc thịa ra, bàn bằng chiếc bí cô đào ca nghiệt từ tháng ngày kháng một tháng, khi mình ai thua phìm phìm nơi ông lòng phê ổn rạ cá bàn tì. Ngày cao đó, bởi thế giới mình từ cục cổng đòi bọn bản nhật cảm dạy vì sổ cập hiệp, xa thiên nạ, nâng sổ cập hiệp. Bởi chạy cái tên nâng, chứ bác lô hẳn tì cả bác cả Stani nâng, đã Stani mới mối tờ miền cùng liên. Cái việc mạch miền tì tăng cho ngài bị tìm chung chung bị lâm lợi thàn là việc mạch ấy bởi bị sàn này mua tới sàn này mua tới cả lấy nè tới miền sàn này của mạng lấy nè miền của mạng ấy miền cả cầm đọc cho bác lộn ấy còn đấy nếu không ổn trả ca riêng của toàn ai vừa tới chặng 3 phía này đó xa tại để chúng ta bị đau ổn chẳng riêng bàn chặp đó vì đầm là ca mối đại ổn miền cả rụp hình nét cực rộng cám bạc bình nhạc thì bác lộn hay dương tướng nên chặp đó tìm chọn ca cao sang là bạc bình nhạc ខបបឋាននឹងជាជំនាញជំនាញតែដាក់ឲ្យអនុវត្តជាជំនាញជំនាញបដាបដាសិនលោកមេតនេះភក្តីបញ្ជាក់ថាអញ្ញាធរក្រុងមានការយកចិត្តទុកដាក់ខ្ពស់ជុំវិញបញ្ហាទីតាំងនិងសន្តិសុខ
ពាក់ព័ន្ធជាមួយការងារសវត្ថិភាពនេះព្រោះអីពួកយើងដឹងហើយថាมันមិនមែនតែទីតាំងនៅក្នុងប្រទេសរបស់យើងទេទីតាំងនៅលើពិភពលោកតែតែមានការជួយជួយមែនទែនដោយសារឯកសារថាស្ថានីយ៍ព្រេងនេះក៏ជាគោលដៅជាទីតាំងមួយដែលមានហានិភ័យខ្ពស់ក្នុងការធ្វើជាសកម្មភាពប្រកម្មធ្វើជាសកម្មភាពបង្កចលាចលដែរអញ្ចឹង ទាំងក្រៅទាំងក្នុងមេថាទាំងបើយើងទាំងរីនឹងពេញក៏យើងមានការជួយជ្រោមដាក់ខ្ពស់ដែរទៅលើគោលដៅគ្រប់ស្ថានីយ៍ទាំងអស់ហើយក៏ឡោមមកយើងធ្លាប់មានការណែនាំឲ្យខាងស្ថានីយ៍នឹងយកចិត្តទុកដាក់ក៏ដូចជាអាជ្ញាធរបើយើងនៅសកាត់នៅខាងនឹងហើយយកចិត្តទុកដាក់បន្ថែមទៀតទៅលើទីតាំងដែលមានការថាបង្កហានិភ័យខ្ពស់មិនត្រឹមតែស្ថានីយ៍ផ្សេងទាំងនេះទេសូម្បីតែកន្លែងលក់ហ្គាសកន្លែងអីឬក៏នេះធម្មតាដែលមានលក្ខ
ស្ថានីយ៍ប្រេងឥន្ធនៈកន្លងមក ខ្ញុំឃើញមានសោតមានធំនៅរបាត់ប្រៃទេខ្លះនៅក្នុងសំបីថាផ្លូវខ្លះដែលគេហៅពីស្ទើរដែលហៅថាផ្លូវលំតូចអញ្ចឹងណាក៏មានដែរហើយយើងមើលទៅលើទឹកធៀបជុំវិញវិញជាអគារចាស់ចាស់ជាអីហ្នឹងដែលងាយនឹងមានបញ្ហាទីភ័យអញ្ចឹងខ្ញុំមើលទៅសព្វថ្ងៃនេះបើនិយាយពីស្តង់ដារសម្រាប់ស្ថានីយ៍ប្រេងឥន្ធនៈនៅកម្ពុជាហាក់បីដូចជាមិនទាន់មានទេហើយយើងអត់ទេយើងក៏ទៅដល់ហ្មងមកគេគេនៅឆ្ងាយខ្ញុំទ
nó tóc mai nhất cái khoai ra tôi xài với cái mồm khơi hay đâu tóc cái kia ở đấy thì miền là lên giao ta tăng đa và cái tâm đất số mình chạy thà ca an ở nhà ở miền ca sang song thani preng internet nước nông prote công việc chia bàn thuê lang cần lòng mốc ក្រោមការរិះគន់ថាជាការមិនត្រឹមត្រូវដោយតំបន់ខ្លះមានសភាពតូចចង្អៀតទីប្រជុំជនជាប់លំនៅឋានប្រជាពលរដ្ឋតំបន់មួយចំនួនត្រូវគេអនុញ្ញាតឲ្យបង្កើតស្ថានីយ៍សាំងជាប់ៗគ្នាជាច្រើនក្រុមហ៊ុនដោយមិនកំណត់ពីគោលការណ៍គម្លាតពីស្ថានីយ៍មួយទៅស្ថានីយ៍មួយចម្ងាយប៉ុន្មានឡើយ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គាំទ្រដោយភ្នាក់ងារជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS សានូហ្វីជាក្រុមហ៊ុនឱសថឈិនមុខគេនៅប្រទេសបារាំងផ្ដល់ដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសានូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយ
ជាមួយរបស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកក្រុមហ៊ុនយូនិករ៉េភីងជំនាញខាងបិទការពារថ្នាំយានយន្តបិទកញ្ចក់កាត់បន្ថយកម្ដៅក្នុងយានយន្តនិងអាគារសូមតេតងលេខទូរស័ព្ទ ដែលគ្មានជាគីមីពុលសូមតេតងលេខទូរស័ព្ទ 0773 200 41 ឬ 0 12 300 41ឬ 0 12 300 41ទស្សនៈព្រឹត្តិការណ៍កម្ពុជាព័ត៌មានខ្លាំងខ្លាយកំពុងតែវាយលុកសង្គមខ្មែរនៅពេលដែលបណ្ដាញសង្គមត្រូវបានប្រើប្រាស់កាន់តែទូលំទូលាយព័ត៌មានខ្លាំងខ្លាយកាន់តែអាចផ្សាយភាយបានលឿនរហ័សបណ្ដាលឲ្យភ័ន្តច្រឡំនិងជ្រួលច្របល់ក្នុងបរិបទដូច្នេះការផ្សាយព័ត៌មានរបស់ពលរដ្ឋក្នុងជីវិតប្រចាំថ្ងៃពិសេសនៅលើបណ្ដាញស
ដំណឹងចចាមារាមអ្វីណាទេគ្រាន់តែព័ត៌មានពិតប្រាកដក៏មានច្រើនស្វែងយល់មិនអស់រួចទៅហើយឥឡូវនេះបន្ថែមពីលើព័ត៌មានដែលមានស្រាប់គេសង្កេតឃើញមានព័ត៌មានខ្លាំងខ្លាយលេចឮថែមទៀតតើព័ត៌មានបែបណាដែលគេអាចចាត់ទុកថាជាព័ត៌មានខ្លាំងខ្លាយ ព័ត៌មានខ្លាំងខ្លាយគឺជាពាក្យចចាមអារ៉ាមមួយប្រភេទឬព័ត៌មានប្រឌិតដែលត្រូវបានបង្កើតឡើងដោយជនណាម្នាក់ឬក្រុមណាមួយក្នុងគោលដៅបង្កាច់បង្ខូចបង្កើតជាការភ័ន្តច្រឡំនិងភាពជ្រួលច្របល់ព័ត៌មានខ្លាំងខ្លាយពេលខ្លះក៏ត្រូវបានប្រឌិតឡើងផងដែរដើម្បីទទួលបានផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចឬក៏កេងចំណេញផ្នែកនយោបាយកាលពីមុនព័ត៌មានខ្លាំងខ្លាយពិបាកនឹងធ្វើឲ្យសង្គមជ្រួលច្របល់ព្រោះថាលទ្ធ
ពេលបច្ចេកវិទ្យាកាន់តែរីកចម្រើនឡើងលទ្ធភាពនៃការផ្សព្វផ្សាយព័ត៌មានខ្លាំងខ្លាយមានកាន់តែទូលំទូលាយពិសេសនៅតាមបណ្ដាញសង្គមតាមរយៈមធ្យោបាយនេះព័ត៌មានដែលពេលខ្លះត្រូវបានប្រឌិតឡើងអាចទៅដល់ដៃមនុស្សរាប់ម៉ឺនរាប់សែនឬរហូតដល់រាប់លាននាក់ក្នុងពេលតែមួយផងក៏មានសព្វថ្ងៃនេះគេសង្កេតឃើញថាព័ត៌មានបែបនេះនឹងដំណឹងចចាមអារ៉ាមកាន់តែច្រើនឡើងត្រូវបានបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គមដ
ពលរដ្ឋជាច្រើនចោលតែម្ដងថាជាព័ត៌មានក្លែងក្លាយប៉ុន្តែបើទោះបីជាមានឬក៏គ្មានការបដិសេធក៏ដោយចង់ឬមិនចង់ព័ត៌មានក្លែងក្លាយទាំងអស់នេះបានបង្កឲ្យមានការភ័ន្តច្រឡំនិងជ្រួលច្របល់ក្នុងកម្រិតណាមួយជាក់ជាពុំខានជាការពិតហើយថាការសារព័ត៌មានគឺជារឿងសំខាន់សម្រាប់ជីវិតប្រចាំថ្ងៃប៉ុន្តែនៅក្នុងបរិបទដែលព័ត៌មានក្លែងក្លាយចាប់ផ្ដើមរីត្បាតបណ្ដាញសង្គម ប្រជាប្រដ្ឋខ្មែរគួរតែសារព័ត៌មានយ៉ាងប្រយ័ត្នប្រយែងជាទីបំផុតធ្វើយ៉ាងណាជាឲ្យផុតពីការលងជឿលើព័ត៌មានមិនពិតធ្វើឲ្យមានការយល់ច្រឡំក្នុងនោះអ្នកប្រើប្រាស់បណ្ដាញសង្គមត្រូវពិនិត្យមើលប្រភពព័ត៌មានឲ្យបានច្បាស់លាស់មុននឹងដាក់ចិត្តជឿឬបើព័ត៌មាននោះមិនមានការបញ្ជាក់ប្រភពទេការផ្ទៀងផ្ទាត់លើគេហទំព័រព័ត៌មានកាសែតឬក៏ស្ថាប័នព័ត៌មានផ្សេងៗគួរតែត្រូវធ្វើឲ្យបានច្រើនតាមដែលអាចធ
ពីមួយរំពេចព្រមទាំងមានការចូលចិត្តដាក់គូដាស់សៀមរៀបនិខិតឬក៏ព័ត៌មានខ្លះជារឿងចាស់កើតឡើងតាំងពីមួយឆ្នាំឬពីរឆ្នាំមុននៅសុកសុកស្រាប់តែត្រូវបានផ្សព្វផ្សាយឡើងវិញជាថ្មីអ្នកប្រើប្រាស់បណ្ដាញសង្គមដែលមិនបានសង្កេតច្បាស់លាស់បានចែករំលែកព័ត៌មានទាំងនោះឡើងវិញបណ្ដាលឲ្យកើតការភ័ន្តច្រឡំតតគ្នាមួយរំពេចព័ត៌មានចាស់មិនមែនមានន័យថាមិនអាចចែករំលែកជាថ្មីបានទេប៉ុន្តែអ្នកដែលចែករំលែកនោះត្រូវដ
ជាសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់ដែលត្រូវបានការពារដោយរដ្ឋធម្មនុញ្ញប៉ុន្តែមិនពេលប្រតិកម្មលើព័ត៌មានអ្នកប្រើប្រាស់បណ្ដាញសង្គមត្រូវច្បាស់ខ្លួនឯងជាមុនសិនថាព័ត៌មាននោះគឺជារឿងពិតព្រោះក្នុងករណីដែលវាជាព័ត៌មានមិនពិតអ្នកដែលចែករំលែកព័ត៌មានខ្លួនឯងអាចរងការប្តឹងផ្តល់តាមផ្លូវតុលាការផងក៏ថាបានក្រៅពីការការពារខ្លួនឯងមិនឲ្យរងគ្រោះព្រោះព័ត៌មានក្លែងក្លាយអ្នកប្រើបណ្ដាញសង្គមក៏អា
ថ្ងៃទី15មេសាតុលាការអង្គការសហប្រជាជាតិនៅទីក្រុងឡាអេបានចេញសេចក្តីសម្រេចមិនព្រមចាត់ឡើយវិធានការដាក់ទណ្ឌកម្មរុស្ស៊ីទៅតាមការទាមទាររបស់អ៊ុយក្រែនដែលចោទរុស្ស៊ីថាគ្រប់គ្រងភេរវនិយមប៉ុន្តែព្រមជាមួយគ្នានេះតុលាការសុខចិត្តបំពេញខ្លះៗតាមការទាមទាររបស់អ៊ុយក្រែនឲ្យចាត់វិធានការរដ្ឋបិតរុស្ស៊ីដែលតាមយោបល់ក្រុងគីវគឺចេះតែបំពេញលើអនុសញ្ញាស្តីពីការរើសអើងពុះសាសន៍ទោះយ៉ាងណាក្តីក៏ក
ពីពីនិតមើលពាក្យបណ្ដឹងរបស់ក្រុងគីវមិនគ្រប់ត្រួតឯណាដល់សេចក្តីថ្លែងការណ៍អះអាងបន្លឺឡើងដោយយូក្រែនស្ដីអំពីការឈ្លានពានស្ដីអំពីការកាន់កាប់ទាបកោះក្រីមេនិងឥតប៉ះពាល់ឡើយដល់លក្ខន្តិកៈទាបកោះនេះការនេះមាននិយាយក្នុងបទអត្ថាធិប្បាយរបស់ឯកឧត្តមពលរដ្ឋមានក្នុងឃោសនាការក្រសួងការបរទេសរុស្ស៊ីចេញថ្ងៃ15មេសាក្រោយពីលើសេចក្តីសម្រេចរបស់តុលាការនោះ
คือថ្ងៃនោះឯងដែលតុលាការអង្គការសហប្រជាជាតិនៅក្រុងឡាអេបានប្រកាសសេចក្តីសម្រេចរបស់ខ្លួនទាំងប្រកែកមិនព្រមបំពេញតាមការចោទប្រកាន់ដែលចែងក្នុងពាក្យបណ្ដឹងអ៊ុយក្រែនថារុស្ស៊ីរំលោភលើអនុសញ្ញាស្ដីអំពីការប្រយុទ្ធទល់នឹងការផ្ដល់ហេតុអញ្ញាធិបតេយ្យដល់ពួកភេទជន តាមតែអាញាធិបតេយ្យអ៊ុយក្រែនរុស្ស៊ីបំពេញឬអនុសញ្ញានេះពីព្រោះចេះតែផ្ដល់អាវុធនិងជំនួយផ្សេងទៀតដល់ក្រុមប្រដាប់អាវុធខុសច្បាប់ដែលសកម្មនៅលើដែនដីអ៊ុយក្រែនជាពិសេសគឺដល់ពូឧទ្ទាមផ្ដាច់ទឹកដីរុស្ស៊ីនិយមនៅប៉ែកខាងកើតអ៊ុយក្រែនដោយមិនធ្វើការបោះឆ្នោតអ្វីណាក្នុងចំណោមចៅក្រុម15រូបរបស់ខ្លួនដែលតំណាងឲ្យគ្រប់ទ្វីបទាំងអស់នៃផែនដីតុលាការអន្តរជាតិរបស់អង្គការសហប្រជាជាតិបានទទ
ตุลาการทวินเลห์ไว้นาหนึ่งจัดวิธีนาการดักตัวนักการบรรณาสันประชังรุสีกระทรวงการบริเตรุสีก็สมควรปนตายพร้อมจุบุนิตุลาการองค์การสหประชาชาติสกัดบ่มเป็นคลักคลักตามการเตรียมตีระบบอีกแกรนเอาจัดวิธีนาการรัฐบาลบรรณาสันตัวหนึ่งรุสีตบัดขนมปีบรรณครุนกรงกิ้วเจ้ารุสีทารุมลบหรืออนุสัญญาสไดยมปีการหรืออังปุษะ ที่อ่านตุลาการดมเรือรุสีที่นี้ต่อสิทธิไรพีประวัติศาสตร์กริเมย์ดังใบตัวจำในวิกิพีซาอุยเครนโปรมแต่งที่นี้สิทธิจุนคิตตาตาทำให้นายกรมนัดในกริเมย์เอากี่อ้ายดมนางพอประโยชน์บอกกิบตัวแบบอย่างขนมกรอบขันในสภีตาตาให้ทำเมชลิสได้ที่องค์การห้ามพรามโดยฉบับรุสี ต้นเทอมนี้ตุลาการก็ยุลธาขมิ้นมูลธรรมตรันตรีที่สมางเล่าอีกกาเจ้าประกันมวยจำนวนปีค้างอุยเครน แบบอย่างทารุสีประพฤติตุ้งบือบังบัดเจ้าแต่มดองคิดปนทุกข์ละในกริเมย์คราวมูลหายเจ้าเลี้ยประพฤติคิดตะกำหนึ่งจับคุ้มแข้งรุ่งกิวเนี่ยสรกริเมย์นะได้มันช่องอ่อยทิพย์ของนี้ชอบครูนเติงหนึ่งสะพอนุสีตามดานทุกตุ๊กปกมันเองประพรมสอบสายหนององการสังกุมนาในกริเมย์ได้หลุมเอียงเตะข้างกรงกิวเกี่ยวกับรุมหลักคือการปีใครแม่กระราชนำดิได้พิคีอุยเครน บานดาปีเตลตุลาการอันตรายจิตระบองการสหประชาชาติในกรุงไลเอประดังตัวหนึ่งดุสีได้ตามอยู่บอกกรงกิ้วคือมันกลุ่มตามอนุสัญญาอันตรายจิตได้องปีกาประยุทธ์ตัวหนึ่งการรอให้รัญญปฏิญบอกผู้เพื่อจุนหนึ่งอนุสัญญาอันตรายจิตได้องปีกาคอมติกรอแต่การเรื่องกรุ๊ปสันทานแต่งออกใส่กระดิ่งในมันดังนุ่มเลือกหลังกี่อาสหพันธ์ดุสีบานมังปีนเลือกฉบับอันตรายจิต บางประเทศมนุษย์แจ้งรุมลุกแต่ประเทศจุนนุยดอกกรมประดาปักบุตรขกฉบับในเรือได้ในอุยเครนหนึ่งในทิพย์ก็กลิ่นไม่แต่การกลับดอยมุสกุลอุยเครนปาตุนกิกหนึ่งสักคำอภิปรายมีปีค้างรัสเซียออกไปฉน้ำเฮยจำนายรัสเซียใต้บานปาได้ใส่มันตัวสกอตสักคำอภิปรายพลุนแบบนี้มาลอยบานที่อุยเครนได้อภิปรายตั้งเติลตุลาการอันตรายจิตระบบองค์การสหประชาชาติสำหรับกรงกิลขมิ้นเอาไว้กู้ไอ้มันเติลเหลย แต่ดมบอลบาบาข้างการอุยเครนบานอาวุธปีนามอกอุยเครนแต่ขนมดมนาโปรตุเกสในจุ่มลูกบัดบองปูรักชวนออกจีนดอปอนนะเตหอยสมตุลาการอันตรายจีระบองการสหประชาชาติเอาจัดวิธีนาการบรรณาสัมผัสมันต้นแต่ใบก็มันได้เอาจุ่มลูกลุงกันแต่เชื่อเตยเชื่อเตยหนึ่งกันแต่รีดาลลูเนคายมินิพิคิรุสีบานดิตรดังกูจุ่มหกลุ้นในปีมกตุลาขานุ แต่ทารุสีกวนรัสเซียนาดอกพีเรนยุ่มหนึ่งตอนอาวุธไซนาดอกดมบอลคางการอุยเครนตามมอสกูประพบปะทอมตีมวยในอาวุธสำหรับปุยูที่ดมบอลคางการดุคือเคลียงอาวุธแต่บอลซอกตุกในอุยเครนกลายเป็นซาฟิสูวิตรุ่มเต๋อขนมชามมวยปอมประมูลในการสมุยหายแต่มวยพิทมโรเบียคือเละตุกขนมอันดงรายจ้าจ้าในดมบอลคางการดุ มลหายบ้านชีวิตและเทคโนโลยีปูอุติมในตีนุกเต็มรองประพบมวยติดคือเกตันตามบ้านปีกองโต๊ะอุยเครนตัวมูลเหตุเป็นในจุ่มลูกยูที่ในตำบลข้างการอุยเครนเหมือนมันนกปีสกรรมอภิปรุสิตีแต่คือมกปิดปฏิบัติปัวหรือรับปัญหาในกรงกิ้วชั้นปีปอนบุญปีบันดังอุยเครนตั้งกูดายบ่มฟอนตุลาการอันตรายจิตระบองการสหประชาชาติเอายุทธเข้าอัมพีมูลเหตุเป็นประกอบ มูลเหตุเป็นประกอบคือเนื้อสรกน้ำมันข้างการอุยเครนมันพร้อมทัดในกรมการทุตระในปุ๋ยได้บางพร้อมยกอำนาจหนุกมอสกูสังกัดคุณถาคือสถาบันอรรถนาหมวยหรือองค์การนาหมวยบอสไซสถานการณ์ในระบบข้างการอุยเครนท่าเกี่ยวเพศแวดนิยมสลายแบบโดยใช้เพศแวดนิยม
ក្រុមតាជារបាំងសម្រាប់អាជ្ញាធរអ៊ុយក្រែនបង្ក្រាបរលកតវ៉ាស៊ីវិលទេសនាសាព័ត៌មាន ในตีแต่สนาซาปอดมีนระบาดชุ่ยเยื่อในทั้งไงสกนี้คือจิกาตัวตัวโคตรเตอร์ระบาดเสียงเพรียกษัตริย์ขนงสกเจงซ้ายในทั้งไงสกตีมาเผยมุ้ยไข่ไม่สานิบานจับอารมณ์เลือกประเทียนเรื่องสระดิ่งสระดิ่งเนียเตะตองหนึ่งกาหามควัดมันเอาดำนางเรียบบกขณะปะปล่อยช้างโจลตุสุสกตุกเนี่ยตุกเนื้อขนงปวนเทเนกีชีดดำบงนี้คือกษัตริย์พนมเป็นปอในประเทศกษัตริย์พนมเป็นปอบานสเซจำลองจึงอ่อยสัตว์เรื่องระบบขลุนท้า กระทรวงมหาดไทยกับปวงสืบอังเกตกรณีอนุประเทศวิชูอาซีเซไรบันลำคลุนโจลเนื้อขนมปวนเทนิกีตามเรียกจำลองจึงนี้กษัตริย์บานสเซสัตว์เรื่องระบบขลุนบรรทออท่ากระทรวงมหาดไทยกับปวงสืบการสืบอังเกตกำหนดพูดประดามในบันดังประมตอนต่อเลื่อนเนี่ยกษัตริย์ดาวเชียอนุประเทศวิชูอาซีเซไรเปียกป้วนนังกาบันลำคลุนโจลเนื้อขนมปวนเทนิกีไปซ้อจมุ่ยกระนาปรดพูดดำนางเรียกกระนาปะประช่างกาปิดไงปุด ភ្នំពេញពោះបានសរសេរបន្តដែលដកស្រង់ពីរបាយការណ៍របស់នាយកដ្ឋានពន្ធនាគារថាការបន្លំខ្លួនចូលក្នុងពន្ធនាគារបែបនេះអាចមានទោសជាប់ពន្ធនាគារពី1ខែទៅ6ខែចំណែកកាសែតខេមបូឌាដេលីនៅព្រឹកនេះក៏បានចាប់អារម្មណ៍នឹងរឿងដូចគ្នានេះដែរដោយកាសែតនេះបានសរសេរចំណងជើងសាច់រឿងរបស់ខ្លួនថារដ្ឋាភិបាលហាមមិនត្រីគណៈបក្សសង្គ្រោះជាតិលែងឲ្យចុះទៅសួរសុខទុក្ខអ្នកទោសក្នុងពន្ធនាគារខេមបូឌាដេលីបន្តដែលដកស្រង់ ការលើកឡើងរបស់លោកឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមកផ្ទៃថាលោកខួតបុត្រីនាយករងវិទ្យុអាស៊ីសេរីប្រចាំប្រទេសកម្ពុជាដែលប្រិមត្តអ្នកស្ដាប់ស្គាល់ច្បាស់ថាជាលោកជុនច័ន្ទបុត្របានចុះហត្ថលេខានិងសរសេរបញ្ជាក់តួនាទីរបស់ខ្លួនថាជាជំនួយការនៅពេលលោកអមដំណើរតំណាងរាជគណៈបកប្រឆាំងពីរូបគឺលោកស្រីមូសុខួរនិងលោកលងរីចុះសួរសុខទុក្ខសកម្មជននិងអតីតមន្ត្រីគណៈបកដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃសរកាលពីថ
ហើយមិនបានដាក់ទូនីតិទេកសាកបានដកស្រង់ការបញ្ជាក់ពីលោកស្រីមូសុខួរថាលោកស្រីគ្រប់គ្រងអ្វីដែលលោកហ៊ុនវុធីបានរៀបរាប់តេតិនតឹងការចោះសួរសុខទុក្ខនេះប៉ុន្តែប្រាប់ថាគណៈបកសង្គ្រោះជាតិនិងសហការជាមួយក្រសួងដើម្បីដោះស្រាយបន្ថយស្ថានភាពនេះយើងមិនចាប់រឿងរ៉ាវនេះត្រឹមតែប៉ុណ្ណេះសិនដោយបន្តចាប់អារម្មណ៍លើរឿងពលករខ្មែរនៅកូរ៉េខាងត្បូងកសារិស្មីកម្ពុជានៅព្រឹកនេះបានសរសេរចំណងជើងធំធំថា សម្ដេចនាយករដ្ឋមន្ត្រីកម្ពុជាប្រាប់ទៅពលករខ្មែរនៅកូរ៉េខាងត្បូងសូមស្ងប់ស្ងាត់កសាន្តនេះបានសរសេរសាច់រឿងរបស់ខ្លួនយ៉ាងដូចនេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវពីប្រទេសកម្ពុជាទៅកាន់ពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសកូរ៉េខាងត្បូងព្រមទាំងមេដាបិតារបស់ពលករឲ្យមានការស្ងប់អារម្មណ៍ពីព្រោះរដ្ឋាភិបាលកម្ពុជាតាមរយៈតំណាងនិងស្ថានទូតខ្មែរនៅទីនោះបានតាមដានជាប្រចាំ រដ្ឋសម័យកម្ពុជាបានដកស្រង់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតថាការចម្លៀសពលរដ្ឋចេញពីកូរ៉េនោះនឹងធ្វើឲ្យកម្ពុជាបាត់បង់ទីផ្សារការងារជាង40,000កន្លែង ចំណែកកាសែតខ្មែរថាវិញបានលើកយករឿងច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមាមកចុះផ្សាយកាសែតនេះបានសរសេរថាច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមានឹងអាចត្រូវអនុវត្តនៅក្នុងឆ្នាំ2017នេះខ្មែរថាបានដកស្រង់ការលើកឡើងរបស់លោករដ្ឋមន្ត្រីក្រសួងការងារឥតសំហេងថាការជជែកពិភាក្សាស្ដីពីច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមានឹងអនុញ្ញាតឲ្យមានការកំណត់ប្រាក់ឈ្នួលលើកគ្រប់វិស័យទាំងអស់ មិនខុសពីខ្មែរតាមទេកសាទភ្នំពេញពកក៏បានលើកយកគ្រឿងនេះមកចុះផ្សាយក្នុងទំព័រមុខរបស់ខ្លួនដោយកសាទនេះបានសរសេរដកស្រង់ការបញ្ជារបស់លោកឥតសំហេងថាច្បាប់នេះនឹងបញ្ជានការញុះញង់ឲ្យមានការធ្វើបាតកម្មប៉ុន្តែសហជីពបារម្ភថាច្បាប់នេះអាចនឹងដាក់សម្ពាធទៅលើកម្មករនៅលើកសាទកម្ពុជាថ្មីនៅព្រឹកនេះបានលើកយកគ្រឿងក្រសួងដែនដីស្នើឲ្យលោកស្រីសុយសុផាននិងលោកអុកញ៉ាហេងលីតបភ្ជាប់នឹងបាតផ្លូវសាធារណៈឡើងវិញត
លោកស្រីអុកញ៉ាសុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចនិងលោកអុកញ៉ាហេងលីនាយកក្រុមហ៊ុនហេងលីស្នើតបជាប់នឹងបើកផ្លូវសាធារណៈមួយខ្សែឡើងវិញដែលភ្ជាប់ពីផ្លូវលេខ 365 រូបផ្លូវមាត់ទន្លេទៅផ្លូវជាតិលេខ 1កាត់ភូមិចម្ពូក្អែកសង្កាត់ព្រៃថ្មីភូមិមណ្ឌលសង្កាត់ព្រៃប្រានិងភូមិស្វាយតាអុកសង្កាត់វាលស្បើខណ្ឌច្បារអំពើតាមសំណើប្រជាពលរដ្ឋ 105 គ្រួសារបន្ទាប់ពីអុក
ដែលបានចាប់អារម្មណ៍នឹងរឿងគណៈបកសង្គ្រោះជាតិដកពាក្យបណ្ដឹងប្តឹងគណៈបកប្រជាជនខេមបូឌីដេលីសរសេរថាការពីថ្ងៃពុធម្សិលមិញគណៈបកសង្គ្រោះជាតិបានដកពាក្យបណ្ដឹងដែលខ្លួនប្តឹងទៅមន្ត្រីរៀបចំការបោះឆ្នោតក្នុងខេត្តត្បូងឃ្មុំតេតិននិងស្លាកសញ្ញាដែលគណៈបកប្រជាជនកម្ពុជាបានបាត់នៅមុនការចាប់ផ្ដើមយុទ្ធនាការផ្លូវការសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាបន្ទាប់ពីស្លាកសញ
ជួបសម្លាប់ប្តឹងឧត្តរករណីឃាតកម្មលោកបណ្ឌិតកាមលីភ្នំពេញប៉ុស្តិ៍សេថាមេធាវីការពីក្តីឲ្យជួបសម្លាប់បានប្តឹងឧត្តរការពីថ្ងៃមិញនេះដើម្បីមានការបន្ធូរបន្ថយទោសដល់កូនក្តីលោកខណៈសំណុំរឿងលោកអាវុធនៅមិនទាន់មានពលលឿននៅឡើយភ្នំពេញក៏បានដកស្រង់ការលើកឡើងរបស់មេធាវីថាលោកបានដាក់ពាក្យបណ្តឹងប្តឹងទៅឧត្តរនៅសាលាដំបូងរាជធានីភ្នំពេញដើម្បីសុំឲ្យបន្ធូរបន្ថយទោសដល់កូនក្តីរបស់លោក នៅថ្ងៃអាទិត្យខែស្អែកប្រទេសបារាំងនឹងរៀបចំការបោះឆ្នោតជ្រើសរើសប្រធានតំណាងសម្រាប់អាណត្តិថ្មីប្រជាជនខ្មែរដែលរស់នៅស្រុកបារាំងនិងដែលមានសញ្ជាតិមានសិទ្ធិបោះឆ្នោតបាននិយាយថាពួកគេបានត្រៀមខ្លួនរួចហើយទៅបោះឆ្នោតជាងបុផាបានជួបសម្ភាសន៍ប្រជាជនខ្មែរទាំងនោះយើងស្ដាប់បទយកការរបស់គាត់នោះទៅទេ ប្រជាជនខ្មែរសង្កេតបារាំងនិយាយថាពួកគេត្រៀមខ្លួនរួចហើយទៅបោះឆ្នោតក៏ប៉ុន្តែគ្រប់គ្នាដែលខ្ញុំបានជួបសម្ភាសន៍សុទ្ធតែរីអរ៉េតអលអាចនៅឡើយមិនដឹងច្បាស់ថាតើបេក្ខជនរបស់បកណាមួយដែលពួកគេនឹងត្រូវបោះឆ្នោតអោយនៅក្នុងការបោះឆ្នោតជុំទី1ឬប្រធានាធិបតីបារាំងមានបេក្ខជនដប់នាក់មកពីគណៈបកឆ្វេងគណៈបកស្ដាំហើយនិងបកកណ្ដាលនិយមក៏ប៉ុន្តែអ្នកស្រីណារ៉ាន់លូលូពេ ដែលមករស់នៅសបារាំងជាង40ឆ្នាំមកហើយនោះទទួលស្គាល់ថាលោកស្រីពិបាកនឹងសម្រេចចិត្តដោយសារតែកម្មវិធីនយោបាយរបស់បក្សសង្គមនិយមក្តីឬក៏បក្សសាធារណរដ្ឋក្តីគឺសុទ្ធតែមិនច្បាស់លាស់ខ្ញុំបានប្រងព្រៀបថ្ងៃ21នេះនឹងទៅបោះឆ្នោតដើម្បីឬប្រធានាធិបតីបារាំងក៏ប៉ុន្តែនៅលើកនេះដូចជាពិបាកបន្តិច ពួកឃើញខាងស្ដាំក៏ដោយខាងឆ្វេងក៏ដោយដូចជាមិនមានអ្នកណាម្នាក់ដែលឲ្យឱកាសឲ្យចំពោះខ្ញុំទេណាឲ្យឱកាសឲ្យខ្ញុំថារើសឲ្យស្រួលនោះដូចជាពិបាកបន្តិចយើងពិបាកមែននៅក្នុងឆ្នាំនេះមានលក្ខណៈនយោបាយសំពោះបតិជនផ្សេងៗទៀតហ្នឹងវាពិបាកមែនកាលពីជំនាន់មុនមានបតិជនភាគច្រើន វាមានគោលនយោបាយពីច្បាស់លាស់ហើយគេមកទាន់មកគេក៏ប៉ុន្តែនៅលើកនេះវាបតិជនច្រើនពលយ៉ាងទៀតធនធាននយោបាយនៅទេបារាំងហ្នឹងកាលណអន់ថយទៅក្នុងបញ្ហាក្នុងផ្ទៃក្នុងបញ្ហាលើកតាមគណៈបកនីមួយនិងបញ្ហាសេដ្ឋកិច្ចបញ្ហានយោបាយនៅដូចជាក្រៅដូច្នេះម្នាក់ ខ្ញុំអីហ្នឹងវាមានតែជំងឺជាច្រើនហើយម្យ៉ាងទៀតវាការស្ទាក់ស្ទើររៀងជាច្រើនហ្នឹងមិនទាន់ដឹងថាយើងមិនសម្រេចចិត្តទៅបោះឆ្នោតឲ្យបតិជនណានេះគឺជាប្រសាសន៍របស់លោកពេជ្រសម្បូរដែលមិនធ្លាប់ខកខានម្ដងណាទេនៅក្នុងការបោះឆ្នោតប្រធានាធិបតីបារាំងចាប់តាំងពីឆ្នាំ1980មក ការបោះឆ្នោតប្រធានាធិបតីលើកនេះគឺស្មុគស្មាញដោយសារតែគណៈបកចូលរួមមានច្រើនផងហើយនឹងដោយសារតែមានការបែកបាក់សាមគ្គីគ្នារវាងក្រុមអ្នកសង្គមនិយមហើយនិងក្រុមអ្នកសេរីនិយមបារាំងលោកស្រីណារ៉ាន់លោកសម្បូរនឹងរួមទាំងលោកសំឡាងផងនិយាយថាពួកគេនៅមិនទាន់ច្បាស់នៅក្នុងចិត្តថានឹងបោះឆ្នោតឲ្យបេក្ខជនណាមួយក៏ប៉ុន្តែទាំងអស់គ្នាយល់សព្ទថាពួកគេមិនអាចបោះឆ្នោតឲ្យលោកស្រីម៉ារីនលូពេនមកពីគណៈបកស្ដាំនិយមជ្រ
ដែលចេញពីរ៉ុបមានទំនាក់ទំនងជិតស្និទ្ធជាមួយរុស្ស៊ីហើយនឹងប្រឆាំងនឹងជនអន្តរប្រវេសន៍លើកពីនោះគឺនឹងមិនស្វាគមន៍ជនភៀសខ្លួនគណៈបកមារីលេសិនជាគណៈបកមួយដែលថាស្ដាប់និយមជ្រុលទៅជាពលរដ្ឋខ្មែរទូទៅដូចជាពលរដ្ឋបារាំងទូទៅទីយល់អ្វីជាផលប្រយោជន៍ចំពោះជាតិអ្វីជាអវិជ្ជមានចំពោះជាតិ ចំពោះខ្ញុំផ្ទាល់ខ្ញុំអត់មានផលអត់មានភ័យបារម្ភថាម៉ារីលេពេនឡើងទេគឺថាខ្ញុំជឿជាក់ថាអនាគតថ្ងៃក្រោយវគ្គទី 1 ដល់វគ្គទី 2 ក៏ដោយគឺម៉ារីលេពេនមិនអាចនឹងទទួលយកជ័យជំនះបានប្រៀបធៀបនឹងបតិជនផ្សេងៗទៀតទេឧទាហរណ៍បើសិនម៉ារីលេពេនជាប់ឆ្នោតឧទាហរណ៍ទេណា
ก็เคลียร์เมียนดอลแหละขณะเหมือนจูนกว่าเจียปลรอดบารังจุนเจียดดานเจียขมายเอาตลอดตะวิ่งได้ผัวท่ารู้เยอะรู้น้อยขนมติบารังนี้เจียปฏิลัทธิปฏิเจตไตมวยเอาไว้ได้ยาวท่าลัทธิเจตไตนี่คือท่านจีนเป็นฉบับเป็นวัดจำเราฉบับหลอกบอกเลยนะที่มันเป็นเจตนาจับจุนเจียขมายจุนเจียยูนจุนเจียเลี้ยวจุนเจียเสียงเสียงเจียประจุนในสมติบอกเลยว่าอย่างนี้ได้รู้ตามยังถือเอาไว้ข้อปีกโกดังอยู่บ้านบอกปฏิเจตบอกเลยตามเขียมยูนเตอร์ก็เจียจำในสหรั
ប៉ុន្តែគឺថាពេលប្រមាណដូចជាខែមុនខែមុននេះវិញ្ញាណចិនម្នាក់គាត់ស្លាប់នឹងបានខាងអាស៊ីយើងនេះបានធ្វើបាតកម្មអីឧក្ឋកណាស់ចារឿងមកដល់លុបពេលខ្ញុំខ្ញុំជម្រាបត្រង់ហ្មងគឺថាខ្ញុំមើលទៅបែបមិនបោះជូនគាត់ទេចាពួកយើងអាស៊ីយើងឯងនៅក្នុងប្រទេសបារាំងនេះមកដល់មិនមែនដៃទទេទេគឺថាខំធ្វើការណាស់មួយចម្ពោះអាចគ្រប់គ្រង ว่าถ้ามองปีเราขนมประปอนต์ออกซายปอร์เมียนเซ็งเซ็งเพชรานจานแต่ผมพัดผมไพ่ปิจิจวนตอนจังเนี่ยเดินสบานเกิดเป็นง่ายคืออาจตัวถ้าปฏิบัติรังเบียนปัญหาทมโดยสารจนเพลียครวนหรือก็ปัญหาจนบอลติดเซ็งเซ็งก็เป็นแต่ตามการติดปิจิจวนเพชรานมาตามเพียงยนต์เหมือนความตัวมารินเลือกแผ่นดินแต่ตามเพียงยนต์ก็มันอาจ สำหรับโลกคำวัดเทียนได้เชียร์มาจากผู้จัดการมวยในตีกรงแชบัวระบบขาดนอกมองดีเพียงครั้งจึงประเทศบารังคณะปะนาก็โดยเชียร์คณะปะนาก็ปันใต้ในขนมเนียมเชียร์ปริจิกอลูกวัดเทียนจังบานไปกับชุนประเทศในทับใดนามวยได้อัดชิสไรมันสังกัดก็ดับพ้นตื่นเลยเนี่ยจำนวนปีดามยมทางเสรีทางดรอดทางดามอาคาเดโมอาคาเดโมคาถ้าเขียนมันใส่โจมันใส่โจเจนพวก ทางนั้นเจริญตาประกาศฉบับโยดังระเบิดโยปีปุ่นปุ่นตะเจริญเคยทำประจำนอนได้ลูกสาคูรีจิตไปร้องนั่งเวทตอนทูที่ยืนในโรซีจังนั้นไปทูเหิงเหิงปุ่นตะดูจากขนมเตยอายจังนั้นไปโจมาวินดอไปจอบคางฟองฟอฮอลลองหลังหมอไปตำลายจารันตัวเองเตยไปทูบาตที่ยืนในโรซีคือยืนมีแต่ยืนนั่นได้ไปโยปุ่นตะเสกต้องอ้อหล่อหูดำไปติดช่วยนั่นแหละคือออมมีการให้ทูเกี่ยวกับที่สิสเตนเกี่ยวกับปนองไง ยืงอัดทุกการเตยยืงอัดทุกการก็ช่วยยืงวิ่งสู้แล้วดอกปีดอกปียืงทุกการจังคือเป็นน้ำมีแต่ยืงเจี๊ยบเจี๊ยบใส่คือเนี่ยทุกการคือรบกิจกรรมหลังกิจเชิญตายืงโรซีมลอยปุ่นอันนั้นเดินเดินเว้นตามต้นถมถมเกศกจัดโยลุยตัดเธอเกศเธอได้โรซีนสกขาวิ่งมันจะเติมสกขมาเยอะเลยจังปู่เมื่อปู่คาง บอกที่เกิดโจโจตโรซีสกยืนเราวิ่งไปทูเชียงมันจะสำเร็จชนะบารังดามกุมนัดขมายบานกึศกู้อันอันนะดำใบประธานจังบานประเทศเนี่ยทับเลยบารังมุ้ยได้กึศกู้ปีพอประหยัดเจ็ดบารังพ้องหายหนึ่งดาวปฏิกรรมบุญเจี๊ยพ้องกัมพูชีได้จิตปฏิกรรมนัดระบบปฏิจุนขมายในสกบารังสำคัญนะกูท่าที่มวยยืนรู้ในสกเกียร์บัตรไฟบัตรยืนเมียนถึงเจ็ดบารังแมน ยังการจีบตารางนั้นก็ปัญญายังยังชันเตะยังเจียสิ่งจีบตารางดามเทียบดามบอกยังจีบขมายโดยเฉพาะทีมวยยังบอชนาทในสกุลดานั้นก็ตัวอยากอยากกระดับเทียบจีบตารางเป็นเซตตัวยังรู้ในสกีก็ปัญญายังเฉลี่ยโอกาสนั้นบอชนาทเอาเดไปจีจุนนะได้กี้เมียนในการชันเตะหนึ่งช่วยโยจัดตุบด้าเลยในประเทศกัมพูชายังจีบเทียบดามบอกยังฟอง โลกในเลสตาวิชุบรังอันสาเชิดเอฟอีจิติเมตรัยชอบให้กรรมวิธีปอดมีนระยะเปรมวยเมาระบาดวิชุเยอะในรัสเซียนี้ยังเข้มสมไทยกำนกุลชมปูแพกได้พี่ประบาดลูกเนี้ยแต่ตายแต่บานกอมโตรกรรมวิธีสายปอดมีนระบาดเยอะตั้งปีดามระหดดาวจับในปีนี้ยังขยมเอมราชนะหนึ่งสักการะสมอกุลสมกรุบลี